បាទសូមជម្រាបសួរបងប្អូនបាទក៏ដូចជាសួស្តីពុកម៉ែបងប្អូនយើងដែលតែងតែនិយមលេងជាមួយនឹងឆ្នោតវៀតណាមបាទបាទឬក៏ពុកម៉ែយើងហៅការថាឆ្នោតយួនហ្នឹងបាទតោះឥឡូវយើងបានវិលត្រឡប់ជួបគ្នាបាទនៅក្នុងថ្ងៃទី2បាទខែ3ឆ្នាំ2026ទៀតហើយហើយម្សិលមិញដែលត្រូវជាថ្ងៃទី1ហ្នឹងបាទពុកម៉ែបងប្អូនយើងមានបានលេងបាទបានចូលខ្លះអត់បាទអ្នកដែលលេងលេងតម្រូវមានបាទឬក៏ពុកម៉ែបងប្អូនយើងលេងលេខខ្លួនឯងណាបាទមានបានចូលខ្លះបងប្អូនបាទចាំជួយ comment ប្រាក់មានផងតោះឥឡូវមុននេះជាការឲ្យនៅលេងតម្រូវបាទថ្ងៃថ្មីមានក៏សូមចិត្តបងប្អូនយើងបាទកុំភ្លេចធ្វើការជួយចុចឲ្យម្ដាយឲ្យ admin បាទឲ្យបានច្រើនច្រើនទាំងអស់គ្នាផងបងប្អូនបាទជួយចុចម្ដាយម្នាក់មួយម្នាក់មួយមកបងប្អូនបាទឲ្យ admin បាទមានកម្លាំងចិត្តបាទដាក់លេខតម្រុយតទៀតបងប្អូនបាទតោះឥឡូវមុននេះជាការឲ្យនៅលេខតម្រុយបាទថ្ងៃថ្មីដោយតរដងទេបងប្អូនបាទយើងសូមធ្វើការផ្ទៀងផ្ទាត់បាទនៅលេខថ្ងៃចាស់បាទសិនបងប្អូនបាទយើងផ្ទៀងផ្ទាត់លេខថ្ងៃចាស់សិនអញ្ចឹងបងប្អូនដែលមកថ្មីថ្មីដែលបានលេខលេខម្សិលមិញទេដែលមានដាក់ឲ្យទេបាទថ្ងៃទី1ហ្នឹងឥឡូវពុកម៉ែវារងចាំតិចសិនទៅបាទឥឡូវមានសូមធ្វើការផ្ទៀងផ្ទាត់នៅលេខថ្ងៃចាស់សិនបាទយើងចង់ដឹងថាលេខរបស់យើងហ្នឹងបានចូលលេខណាខ្លះឬក៏មិនបានចូលលេខណាខ្លះតោះឥឡូវយើងក៏លេខទៅមើលលេខរបស់យើងម្សិលមិញថ្ងៃទី1នេះបាទគឺយើងលេងខ្ទង់6និងខ្ទង់10បាទ3លេខគឺយើងលេខ787កុនដូចជា495បាទហើយ3 2លេខគឺយើងលេខ63បាទ48 17និង92អញ្ចឹងយើងចង់ដឹងថាលេខរបស់យើងចូលឬក៏មិនបានចូលបាទយើងផ្ទៀងផ្ទាត់នៅម៉ោង4និងម៉ោង6ទាំងអស់គ្នាតោះឥឡូវយើងសូមធ្វើការផ្ទៀងផ្ទាត់នៅម៉ោង4សិនបងប្អូនអឺម៉ោង4យើងឃើញថាជាមួយនឹងលេខតម្រុយរបស់យើងគឺយើងចូល48ត្រង់តាមម្ដងបងប្អូនយើងចូល48នឹងចូលអុកតុង10បាន2ប៉ុបន្ថែមទៀតណាបាទ11និង15ហើយមានលេខ17បងប្អូនបាទអញ្ចឹងយើងបានចូលត្រង់ទេជាមួយនឹងលេខអុសបាទអញ្ចឹងបាទអឺដោយប្រហែលពីយើងមើលនៅខាងលើនឹងអញ្ចឹងបាទជាមួយនឹង3លេខមានលេខ7 87វាចេញ7 47បងប្អូនបាទចាប់អត់ត្រូវ3លេខបងប្អូនអើយបាទស្ដាយមែនតើបាទប៉ុន្តែគឺយើងបានហែងជាមួយនឹងលេខអុសដូចជាលេខត្រេងលេខតូចយើងណាបាទម៉ោង4គឺយើងចូល48នៅប៉ុស្តិ៍ D បាទនឹងចូលលេខអុសតុង10បាទនៅប៉ុស្តិ៍ A និងហូបងប្អូនបាទចឹងបាទសម្រាប់បងប្អូនដែលបានលេងគឺហេងហើយបាទតោះអរគុណច្រើនមែនតើបងប្អូនបាទឥឡូវកុំឲ្យរងចាំកុំឲ្យខាត់ពេលយូរបាទយើងឆាប់បាទដាក់លេខថ្ងៃថ្មីយើងផ្ទៀងទៅដល់ម៉ោង6ទាំងអស់គ្នាតោះបាទកុំឲ្យពុកម៉ែយើងរងចាំយូរអឺម៉ោង6នេះគឺដូចជាយើងបានចូលខ្លះដែរបងប្អូនបាទមិនថាអត់សោះទេបាទនេះម៉ោង6បងប្អូនយើងបានមកសមគឺហេងទៀតណាបាទលេខតម្រុយរបស់យើងគឺចូល48មកគ្រាប់នៅប៉ុស្តិ៍ C ចូល92ត្រង់នៅប៉ុស្តិ៍ A ទៀតបងប្អូនបាទហេងមែនតើបងប្អូនបាទគឺហេងមែនតើបាទមានលេខ17ជាង77ខុសគ្នាឆ្ងាយបងប្អូនបាទអញ្ចឹងចូលបាន48និង92ចូលត្រង់ត្រង់តាមម្ដងណាបងប្អូនហើយជាមួយនឹង3លេខមានលេខ495បាទអឺ495ដូចជាអត់បានចូលទេបងប្អូនបាទតោះអញ្ចឹងបាទជាមួយនឹងលេខរបស់យើងអត់បានចូលទេបាទជាមួយនឹង3លេខបាទអញ្ចឹងម៉ោងនេះគឺយើងបានចូល48បាទ48ប៉ុស្តិ៍ C 92ប៉ុស្តិ៍ A និងចូលអុកទាំង6បានប៉ុស្តិ៍ A ដែរបងប្អូនបាទគឺយើងចូលច្រើនមកល្មមដែរបាទមិនច្រើនណាស់ទេបងប្អូនបាទគឺយើងចូលមកល្មមលេងណាអញ្ចឹងបងប្អូនដែលបានលេងលេខអូននិងអ្នកលេងលេខត្រេងអីបាទគឺហេងបងប្អូនបាទថ្ងៃម្សិលមិញថ្ងៃទី1ហ្នឹងបាទតោះឥឡូវយើងសូមធ្វើការបិទការផ្ទៀងផ្ទាត់បាទត្រឹមហ្នឹងបានហើយណាបាទប៉ុណ្ណឹងបានហើយបងប្អូនបាទយើងឆាប់បានដាក់នៅលេខតម្រុយបាទថ្ងៃថ្មីបាទយើងសុំកែថ្ងៃទី1ដាក់ថ្ងៃទី2បងប្អូនតោះអញ្ចឹងបាទពុកម៉ែបងបាទឥឡូវបងប្អូនយើងបាទមុននេះជាការឲ្យនៅលេខតម្រុយបាទថ្ងៃថ្មីបាទបងប្អូនយើងនៅកំពុងតែមើលហ្នឹងបានចុចមេដៃក៏ដូចជាបាទចុចមេជើងហើយនៅបាទអត់តន់ចុចមេដៃចុច like ទេបាទចុចមេដៃចុច like ឲ្យមានម្នាក់មួយម្នាក់មួយផងបងប្អូនបាទឲ្យមានមានកម្លាំងចិត្តបាទដាក់លេខតម្រុយបាទតទៀតណាអត់សុំជាលុយសុំជាកាក់ទេបងប្អូនបាទសុំតែមេដៃមេជើងមកឲ្យមានសុបាយចិត្តហ៎បាទសុបាយចិត្តពេលពុកម៉ែយើងបាទយកលេខមានតលេងបាទតែមកមិនមកយើងចាំមើលទាំងអស់គ្នាណាតោះឥឡូវមកខាត់ពេលវេលាយូរបងប្អូនបាទអ្នកចាស់ចាស់អ្នកថ្មីថ្មីបាទតោះយើងទៅយកជាមួយលេខតម្រុយរបស់យើងទាំងអស់គ្នាតោះជាមួយនឹងលេខតម្រុយរបស់យើងលេខអូថ្ងៃនេះគឺយើងលេងខ្ទង់20និងខ្ទង់9បងប្អូនបាទខ្ទង់20និងខ្ទង់9បាទហើយវេដែលយើងលេងដែលវាដាក់នៅខាងលើបាទក្រង់នឹងអញ្ចឹងបាទគឺយើងលេងម៉ោង4កន្លះថ្ងៃនិងម៉ោង6កន្លះថ្ងៃបាទអញ្ចឹងកុំភ្លេចណាបាទបើសិនជាពុកម៉ែយើងស្រឡាញ់បាទអាចយកទៅលេងបានពុកម៉ែផងបាទស្រឡាញ់អាចយកទៅលេងបានអត់មានការបខិតបខំពុកម៉ែផងយើងទេបាទបើសិនជាអត់ស្រឡាញ់ទេតុងនៅនឹងបាទមើលទុកជាការកំសាន្តក៏បានដែរបងប្អូនបាទអត់មានការទៅខាតបងអីទេអញ្ចឹងបាទមានសូមប្រាំផងយើងណាបាទនេះគឺជាលេខតម្រុយទេដោយពុកម៉ែភៀដែលតាមដាននៅបាទចំណាបងមីងគិតដឹងហើយបាទអត់មានឲ្យតលេខតម្រុយទេបាទមានពេលខ្លះក៏ចូលចំបែបពេលខ្លះក៏យើងមិនបានចូលពេលខ្លះក៏ចូលតិចពេលខ្លះក៏ចូលច្រើនអញ្ចឹងទៅបាទនេះគឺជាលេខតម្រុយទេពុកម៉ែបងបាទមិនមែនជាលេខដែលច្បាស់ដឹងតែចូលដឹងតែចំអីទេបាទគ្មានពេលណាម្នាក់តែដឹងថាលេខចេញអីមុនទេបាទបើសិនជាបុគ្គលណាដែលដឹងតែលេខចេញអីមុនបាទសិតតែគ្រូបោកហើយបាទសិតតែអ្នកបោកហើយបងប្អូនយ៉ាចាញ់បោកគេអស់លុយអស់កាក់អញ្ចឹងបងប្អូនយើងលេងទៅបាទស្រឡាញ់លេខបើមានលេងទៅស្រឡាញ់ចង់លេងលេខខ្លួនឯងក៏លេងទៅបាទយើងផ្សងសំណាងទេពុកម៉ែបងប្អូនបាទពាក្យថាផ្សងសំណាងយើងមិនដឹងថាត្រូវឬក៏ខុសទេបាទអញ្ចឹងបងប្អូនបាទអាចអឺ គិតបានបងប្អូនបាទតោះឥឡូវបាទកុំឲ្យមាននិយាយច្រើនបងប្អូនបាទមានតប៉ែមែនតើតោះឥឡូវកុំឲ្យរងចាំយូរយើងយកជាមួយនឹង3លេខទាំងអស់គ្នាតោះជាមួយនឹង3លេខរបស់យើងថ្ងៃនេះគឺមាន936ក៏ដូចជា672បងប្អូនបាទ936និង672បាទអញ្ចឹងបងប្អូនយើងអាចយកទៅគុណលេងបានណាបាទជាមួយនឹងបាទលេខតម្រុយលេខធំរបស់យើងគឺយើងលេងគុណបាទតែនៅខាងលេខអេក្រង់នេះគឺ admin បានដាក់គុណទេបាទអញ្ចឹងបងប្អូនយើងអាចយកទៅគុណខ្លួនឯងបានសារលេខធំវាលេខវាច្រើនជាងលេខតូចបងប្អូនបាទអញ្ចឹងឱកាសចូលក៏វាតិចជាងដែរបាទបើយើងគុណវាងាយចូលដែរបងប្អូនតោះអញ្ចឹងបងប្អូនបាទអូអត់មានជាប់បងប្អូនតោះអញ្ចឹងបងប្អូនយើងបាទឥឡូវមានសុំប្រាប់បងប្អូនយើងបាទដោយសារតែឥឡូវគឺមាន channel copy ពីខាងមានទៅណាបាទអញ្ចឹងបងប្អូនយើងបាទអឺប្រយ័ត្នប្រយែងទាំងអស់គ្នាផងបាទតោះឥឡូវកុំរងចាំយូរយើងទៅយកចំណងលេខតូចបងប្អូនអឺលេខតូចរបស់យើងថ្ងៃនេះគឺយើងលេខ28 37 64និង93បាទ28 37 64និង93បាទអញ្ចឹងបងប្អូនយើងអាចយកទៅលេងបានណាបាទតោះឥឡូវលេខតម្រុយរបស់យើងគឺមកហើយបាទអញ្ចឹងឲ្យមានសុំលឿនលឿនតែម្ដងទៅបាទអញ្ចឹងបងប្អូនយើងស្រឡាញ់2លេខ3លេខឬក៏លេខអស់អាចយកទៅលេងបានបាទតោះអរគុណច្រើនបងប្អូនបាទឥឡូវបាទការលេខតម្រុយរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងដែរទេបាទហើយយើងនឹងវិលត្រឡប់ជួបគ្នាបាទនៅក្នុងវីដេអូក្រោយទៀតបាទ។